ចាំបាច់ទៅខ្លាញ់បន្លំយ៉ាងដូចនេះនោះព្រោះថាបើបច្ច័យបានស្រួលយ៉ាងដូចនេះនោះបាទនេះគឺជារឿងមួយដែលធ្វើការអាប់អោនទៅដល់ប៉ះពាល់ទៅដល់សាសនាផងដែរហើយប្រជាពលរដ្ឋយើងខ្លះគាត់ក៏ក្រែងល្អាហើយនឹងគាត់ខ្លាចចា៎បាទខ្លាចប៉ះដោយមានអ្នកខ្លាចខ្លាចអញ្ចឹងណាចា៎បាទអញ្ចឹងក៏ទុកឲ្យខាងសាសនាគាត់ជាអ្នករៀបចំព្រឹត្តិការណ៍គិតគូរពោះបញ្ហាខ្លួននេះបាទចា៎ដោយសារតែហេតុការណ៍ដូចនេះគឺតែងតែកើតមានជំងឺនោះដែរហើយយើងក៏ប្រាប់បងប្អូនប្រជាពលរដ្ឋពេលដែលជាតំណាងនៃពុទ្ធសាសនាដែរដោយសារតែមានសកម្មភាពផ្លែផ្លែដូចជាការខ្លាចបន្លំជាច្រើនកើតមាននៅក្នុងសង្គមរបស់យើងហើយជានេះទៅទៀតលោកភិរមមិនមែនមានតែសកម្មភាពតែប៉ុណ្ណឹងទេគឺមានគ្រប់ស្ទើរតែគ្រប់រូបភាពតែម្ដងដែលមានខ្លះហ្នឹងចាគឺមានខ្លាចបន្លំជាព្រះសង្ឃដោយលោកភិរមបានលើកឡើងនឹងមានតាតានិងមានដេថាជាពុទ្ធសាសនិកមួយចំនួនទៀតដែលបានចូលរួមធ្វើជាការដាក់ឃោសនាសាមួយចាគឺប្រកាសនៅក្នុងទីប្រវត្តិចាគឺនៅតំបន់ផ្សេងដែលមិនធ្លាប់ស្គាល់គឺចូលបច្ច័យដើម្បីយកទៅកសាងប៉ុន្តែជាការពិតមិនបានយកទៅកសាងអីទេគឺយកទៅដាក់ក្នុងហោប៉ៅរៀងៗខ្លួនចាបាទនេះចៃតាមានជនឆ្លៀតឱកាសបាទជនឆ្លៀតឱកាសមិនមែនទាំងអស់នោះទេបាទអញ្ចឹងយើងឃើញថាកន្លងមកក៏មានសមាគមយើងចាប់គាត់បានហើយការសួរនាំរឿងរ៉ាវទាំងអស់នេះបាទមិនមែនលើកឡើងទេគឺថាធ្វើឲ្យមានការប៉ះពាល់ឬអាប់អោនអ្វីទេក៏ប៉ុន្តែវាមានហេតុទឹកខ្លះបាទអញ្ចឹងសូមកុំឲ្យជនដតីនឹងកុំយកសាសនាទៅជាធ្វើការមុខរបរជាសាជីវណារបស់រដ្ឋបាទអរគុណណាប្រិមត្តទស្សនិកជនទីមេត្រីលោកនាងបានទទួលជ្រាបបាទនៅព័ត៌មានច្រើនទៀតហើយហើយដល់វគ្គទី2នៃសម្រាប់របស់យើងហើយក៏សូមសម្រាប់អង្គការយើងជួបគ្នានៅព័ត៌មានច្រើនទៀតនៅក្នុងវគ្គទី3អំពីទិដ្ឋភាពនេះបាទនៅចំណុចផ្លូវលេខ2004ហើយក៏បានធ្វើការដេញតាមចាប់ខ្លួនចំណាយជនសង្ស័យទាំងពីរនាក់ឃើញដូច្នោះក៏បានបោះកំភ្លើងរបស់ខ្លួនចោលហើយក៏បានព្យាយាមបន្ថែមលើម៉ូតូដើម្បីគេចខ្លួនបន្តទៀតជំវិញការដេញតាមចាប់ខ្លួនជនសង្ស័យទាំងពីរនាក់នេះដែរកម្លាំងក្រុងក៏បានអន្តរាគមន៍ស្ទើរគ្រប់ច្រកល្ហកក្នុងភូមិសាខាខណ្ឌសែនសកនិងភូមិសាខាខណ្ឌពោធិ៍សែនជ័យដើម្បីពួនស្ទាក់ចាប់ខ្លួនជនសង្ស័យប៉ុន្តែកម្លាំងអាវុធហត្ថទីក្រុងដ៏ល្អស្អាតជាប់ជំនិតថាទី4ដូច្នេះហើយគឺសូមឲ្យបងប្អូនប្រជាពលរដ្ឋប្រជាអាជ្ញាធរមានសមត្ថកិច្ចធ្វើយ៉ាងណាគឺបន្តនៅការរៀបចំសម្ដាប់ធ្នាប់ដូចជាភាពរុះរាយរាក់ទាក់ការទទួលស្វាគមន៍យ៉ាងកក់ក្ដៅសម្រាប់ភ្ញៀវទេសចរអន្តរជាតិជាទីភ្ញៀវទេសចរជាតិនិងថែរក្សាសម្ដាប់ធ្នាប់ឲ្យល្អស្អាតជាងនេះទៅទៀតដើម្បីធ្វើការប្រកួតប្រជែងជាបន្តទៅទៀតដើម្បីជាមុខមាត់នៃប្រទេសកម្ពុជាពេលដែលប្រទេសកម្ពុជាដូចជាទីក្រុងសៀមរាបចាគឺមានចំណាត់ថ្នាក់នៅក្នុងពិភពលោកដូច្នេះយើងឃើញថាចំពោះភ្ញៀវទេសចរគឺពួកគាត់នឹងស្គាល់ច្បាស់ស្គាល់កាន់តែច្រើនហើយការមកចង់លេងកំសាន្តនៅទឹកដីអង្គរពួកគាត់ក៏កាន់តែចង់មកដែរព្រោះអីមានចំណាត់ថ្នាក់ហើយគាត់ដឹងថាទឹកដីអង្គរនៅខាងទីផ្សេងនៅខាងខេត្តសៀមរាបនៃប្រទេសកម្ពុជាចាគឺជាតំបន់ប្រវត្តិសាស្ត្រមួយដែលមានចំណាត់ថ្នាក់ដ៏ល្អឯកសម្រាប់ពិភពលោកហើយជានេះទៅទៀតចំពោះការស្វាគមន៍រាក់ទាក់ពីសំណាក់ភ្ញៀវក៏ជា